បាទសួស្តីបងប្អូនខ្ញុំសូមធ្វើការវិភាគហើយនឹងផ្ដល់ព័ត៌មានទៅដល់បងប្អូនបន្ថែមបន្តិចរឿងឡានបុកព្រោះមានបងប្អូនជាច្រើនសួរហើយគាត់សួរទៀតថាឡាននេះបុកប៉ុណ្ណេះយកបានឬក៏យកមិនបានតាមរយៈរូបភាពដែលខ្ញុំបានបង្ហាញទាំងអស់នេះបើសិនជាបុកណាប៉ះពាល់ដល់តួវានៅខាងក្នុងសាក់ស៊ីរបស់វាប្រព័ន្ធដែកដែលឲ្យឈ្មោះថា frame របស់វានៅខាងក្នុងយើងរៀងពិបាកយកឡាននោះបាទមានន័យថាពេលខ្លះយើងយកបានតែវាលក្ខណៈគ្រាន់តែវាគ្រាន់តែអីរៀងស្រាលតែបើតាមរូបភាពដែលខ្ញុំបង្ហាញប្រហែលស្លឹកនេះគឺវាលក្ខណៈរៀងធ្ងន់ដែរអញ្ចឹងយើងអាចទទួលយកបានទេអញ្ចឹងណាបាទព្រោះខ្ញុំវិភាគនេះគឺមិនអោយផ្អៀងទៅណាទេគឺដើម្បីបង្ហាញជាទស្សនៈដល់បងប្អូនថាឡានបុកពេលខ្លះក៏យើងអាចយកបានឡានប៉ះពេលខ្លះក៏យើងអាចយកបានដែរយើងវិភាគតាមជាក់ស្ដែងណាក៏ប៉ុន្តែរូបដែលខ្ញុំបង្ហាញប្រហែលស្លឹកនេះឡានមកពីស្រុកក្រៅលក្ខណៈបែបនេះវាវាប្លុកមុខប៉ះពាល់ប្លុកម៉ាស៊ីនជាទម្ងន់ចេះយើងអាចទទួលយកបានទេបាទទោះបីជាធ្វើស្អាតយ៉ាងណាក៏ដោយក៏មិនអាចទទួលយកបានដែរដោយសារតែត្រូវផ្សារដែកកាត់ដែកថ្មីយកមកដាក់ភ្ជាប់ដែកចាស់វីកបែបនេះគេត្រូវកាត់ចោលហើយអញ្ចឹងត្រូវប្រហើទឹកថ្នាំត្រូវតភ្ជាប់ឡើងវិញវាអត់ស្អាតទេជិះតែមួយឆ្នាំទៅ2ឆ្នាំអីវាអាចឡើងច្រេះឡើងពុកមកវិញហើយអញ្ចឹងកន្លែងហ្នឹងទាមទារឲ្យបងប្អូនមានបទពិសោធន៍ទៅលើការមើលវាឲ្យច្បាស់ដែរព្រោះថាមានជនខិលខូចមួយចំនួនតូចហ្នឹងគឺគាត់យកឡានអញ្ចឹងគាត់រៀបចំដាក់លក់ផងដែរបើសម្រាប់ឡានមួយនេះដែលគេកំពុងតែរៀបចំតម្លាក់ទូយើងឃើញមានការប៉ះពៀបាទតែវាជាលក្ខណៈប៉ះពៀដែរបន្តិចបន្តួចទេអញ្ចឹងកម្រិតប៉ុណ្ណេះគឺយើងអាចទទួលយកបានហើយបងប្អូនមួយចំនួនពេលទៅទិញឡានកណ្ដាស់ពួនដល់ពេលឆែកឃើញរូបអីអញ្ចឹងទៅគាត់ថាឡានប៉ុណ្ណឹងហើយនៅទទួលយកបានទៀតណាយើងមើលបាតវានៅខាងក្រោមគ្រាន់តែឡើងស្នឹមឡើងអីតិចតួចទេហើយដល់ពេលយើងមើលវាពីមុខឃើញហ៎សូម្បីតែដែកតូចប៉ុនមេជើងរបស់វាក៏មិនមានការវាចមិនមានការបាក់មិនមានការប៉ោងទៅណាដែរអញ្ចឹងវាគ្រាន់តែលបោតនៅកាងខាងមុខទេណាវាគ្រាន់តែគៀលបោតកាងខាងមុខឬកាងខាងមុខទៅពេកគេដោះចេញអីអញ្ចឹងសិនទៅណាកុំឲ្យថាពេលខ្លះស្រាប់តែយើងឆែកមើលប្រវត្តិឡានឃើញឡានមានភិនភាគបែបហ្នឹងអីអញ្ចឹងយើងលែងយកគឺរឿងហ្នឹងគឺគិតខុសហើយវាសំខាន់ដែកតួវានៅខាងក្នុងឯឡានរឿងកាងមុខកាងក្រោយឡានណាក៏ដោយឡានណាដែរភាគច្រើនគឺគេបាញ់ថ្នាំហើយវាអាចឆ្កូតមុខឆ្កូតក្រោយតិចតួចណាអានេះយើងពាក្យថាឡានមកទឹកមកពីសហរដ្ឋអាមេរិកគឺអញ្ចឹងឯងហើយបើថាយើងរកឡានដែលភ្លឹងដែលស្អាតអត់មានគៀមុខក្រោយតិចតួចអីហ្មងពាក្យថាមកទឹកវាអត់មានទេអញ្ចឹងមានតែយើងទិញឡានថ្មីឬក៏តែគេហៅថាឡានខ្លាញ់គោអញ្ចឹងណាបងប្អូននេះខ្ញុំបង្ហាញអំពីភិនភាគទូទៅឲ្យបងប្អូនដឹងថាតើឡានមកទឹកមកពីស្រុកក្រៅយ៉ាងម៉េចយើងយកបានយ៉ាងម៉េចយើងយកមិនបានអញ្ចឹងក្នុងករណីដែលឡាននឹងគៀប៉ះពាល់ដល់តួនៅខាងក្នុងវាតួនៅខាងក្នុងតម្រង់តួឬក៏កាត់តួគូតមុខក្រោយតវិញយើងយកអត់បានមែនដូចរូបនៅខាងដើមតែរូបឡានតាកុមារដែលខ្ញុំបានដាក់បង្ហាញនេះគឺកម្រិតប៉ុណ្ណឹងយើងទទួលយកបានព្រោះថាវាអត់មានគៀបុកអីទេតែគ្រាន់ថាកាងអាចថាទៅឬក៏គេដោះចេញអីអញ្ចឹងទៅពេលដែលគេដាក់ទូដាក់អីមកអញ្ចឹងស្តង់ដារប៉ុណ្ណេះគឺជាឡានមួយចូលលំដាប់ឡានស្អាតហើយអញ្ចឹងណាបាទសូម្បីតែបងប្អូនមើលប្លុកម៉ាស៊ីនដែលគេបង្ហាញក្បាលខ្ចៅក្បាលអីគឺនៅស្អាតទាំងអស់អត់មានច្រេះអត់មានស្នឹមអីទេប៉ុន្តែយកមកបាញ់ទឹកលាងទឹកទៅគឺអែមហើយដល់ពេលយើងមើលប្លុកនៅខាងក្នុងទៀតប្លុកនៅខាងក្នុងទោះបីវារៀងប្រឡាក់ដីមានសមេសមោសខ្លះក៏ដោយក៏ប៉ុន្តែយើងមើលសាច់ឈាមអត់មានអាសឹកនៅខាងក្នុងរៀងនៅកាឡានៅអីសំបីតែអសអត់មានរលុបអត់មានអីទៅលើប៊ូតុងអីផ្សេងគឺវាជាលក្ខណៈរបស់ឡានស្អាតហើយអញ្ចឹងណាបាទនេះខ្ញុំផ្ដល់ការវិភាគទូទៅឲ្យបងប្អូនមួយចំនួនដែលគ្រាន់ថាឡានគ្រាន់តែឃើញរូបភាពនៅប្រទេសក្រៅប្រឡាក់ដីប្រឡាក់អីឆ្កូតតិចតួចអីអត់យកអាហ្នឹងគឺខុសហើយព្រោះថាបងប្អូនមួយចំនួនគាត់ទៅទិញឡានគាត់រកមើលឡានអាណាដែលស្អាតភ្លឹងដែលខ្ចីញ៉ាញ់អញ្ចឹងពាក្យថាឡានមកទឹកដែលស្អាតភ្លឹងដែលខ្ចីញ៉ាញ់អាហ្នឹងមានតែឡានដែលគេធ្វើហើយទៅតែបាញ់ថ្នាំទៅไปស្ងោរពណ៌អីហើយទេតែបើថាពាក្យថាមកទឹកជ័រឬក៏ដូចកកន្លែងខ្លះឯងវាមានឆ្កងមានឆ្កោតមានដានទឹកថ្នាំអីតិចតួចអីអញ្ចឹងទៅអាហ្នឹងវាជាប្រភេទមកទឹកមកពីស្រុកក្រៅអញ្ចឹងណាបាទនេះខ្ញុំលើកទស្សនៈវិភាគទូទៅឲ្យបងប្អូនហើយជាពិសេសឡានរឿងគៀមុខគៀក្រោយញុចមុខញុចក្រោយតិចតួច
កុំប្រកាន់បើសិនជាគិតថាមិនប៉ះពាល់ដល់សាច់ដៃទៅថ្ងៃក្រោយមិនឡើងពុកមិនឡើងច្រេះមិនត្រូវបានគេផ្សារតោនបាញ់ថ្នាំឡើងវិញអីអញ្ចឹងទៅមិនកាត់មកកណិចកណាត់ឬក៏កាត់សាក់ស៊ីឬក៏ជាមុខជាថ្ពាល់អីតិចតួចទេអាហ្នឹងមិនបញ្ហាទេគឺនៅតែទទួលយកបានបាទនេះខ្ញុំផ្ដល់ concept ទៅដល់បងប្អូនមួយចំនួនដែលទិញឡានហើយរឿងសបកកង់ក៏អញ្ចឹងដែរសបកកង់មកពីស្រុកក្រៅយើងមើលឲ្យច្បាស់ផងពេលខ្លះសបកកង់ហ្នឹងវាហួសដល់លេយូរពេកវាចាស់ពេកឬក៏ឡានហ្នឹងគេទុកចោលពី3ឆ្នាំអញ្ចឹងទៅធ្វើឲ្យសបកកង់ហ្នឹងចង់ងាប់ចង់អីអញ្ចឹងទៅហើយដល់ពេលយើងយកមកប្រើទៅរត់លឿនរត់អីវារៀងប្រេះរៀងអីអញ្ចឹងទៅវាប៉ះពាល់ជាទូទៅមកទឹកមកពីស្រុកក្រៅបើល្អគួរតែបដូរសបកកង់មកពីស្រុកក្រៅចេញទៅណាបាទហើយមួយទៀតយើងអាចវិភាគតាមការ check auto check ឆែកមើលទៅថាឡានហ្នឹងនៅអាមេរិកគេឈប់ប្រើនៅពេលណាប្រហែលម្ចាស់ប្រហែលម៉ាយអីផ្សេងៗអញ្ចឹងទៅដើម្បីបញ្ជាក់ព័ត៌មានបន្ថែមថាឡានហ្នឹងស្អាតឬក៏មិនស្អាតផងដែរអញ្ចឹងណាហើយខ្ញុំវិភាគឲ្យតែប៉ុណ្្នឹងទេអត់មានអីច្រើនទេណាហើយបងប្អូនមានសំណួរមានចម្ងល់សាកសួរខ្ញុំតាមរយៈ page អ្នកលក់ IT ហ្នឹងទៅហើយមួយវិញទៀតបងប្អូនត្រូវការលក់ឡានជាអ្នកជិះឡានផ្ទាល់ខ្លួនអាចធ្វើការតំណតំណងឲ្យជួយលក់ដោយ page IT-Autocheck អញ្ចឹងណាបាទហើយបងប្អូនកុំភ្លេចណាជួយគាំទ្រដោយត្រូវការឆែកមើលប្រវត្តិឡានមកទឹកមកពីស្រុកក្រៅខ្លាចមានចេញចុះអីផ្សេងភិនភាគមិនតំណងហើយអាចតំណងឆែកជាមួយនឹង page IT-Autocheck ទៅគឺបានហើយសម្រាប់ការទីបោះលើឡានមកទឹកមកពីស្រុកក្រៅបុករឿងប៉ះហ្នឹងថាយកបានយកមិនបានខ្ញុំផ្ដល់ជាconceptប៉ុណ្ណឹងហើយមានសំណួរផ្សេងអាចសាកសួរខ្ញុំបានអរគុណច្រើនសម្រាប់ការគាំទ្រហើយនិងការចូលមកទស្សនា